บ้านเดนเวอร์บ้านហើយមកនេះចំថ្ងៃដែលធ្លាក់ស្នូច្រើនបាទហើយមិនដឹងថាយប់នឹងតើមានប្រជាពលរដ្ឋខ្មែរយើងគាត់នឹងជើញមកប្រមាណអ្នកដើម្បីមកគ្រប់គ្រងយើងខ្ញុំក៏មិនអាចស្មានដឹងដែរដោយសារថាប្រើធ្លាក់ឆ្នាំពេកបាទកម្មវិធីផ្សេងៗគេបុកកន្លែងនឹងអស់ទៅ ហើយមានតែថ្ងៃមួយគាត់គឺខែ11ទី15នឹងឯនេះសតទៅនេះអញ្ចឹងហើយយើងក៏គ្មានការជ្រើសរើសទេក្រៅពីយោថ្ងៃនេះតែម្ដងប៉ុន្តែមុននឹងជ្រើសរើសយកនោះយើងក៏បានបារម្ភដែរថាខ្លាចលោតស្នូវធ្លាក់ក៏ប៉ុន្តែយើងក៏មានការសង្ឃឹមថាសង្ឃឹមថាមិនធ្លាក់ទៅចុះប៉ុន្តែចៃដន្យក៏ថាធ្លាក់ដដែលបាទដូច្នេះមិនអីទេបាទសង្ឃឹមថាមានសពជនមួយចំនួនដែលគាត់គ្រប់គ្រងយើងនឹងជើញមកគ្រប់គ្រងទៅវិញ ดวงเพียงครบไม่ส่งนางจุดไรเสรีมุนอ้อเป็นดวงอารมณ์เทงทองจุดสายดำบุญยัวสบกายดูเพียงทุ่มเล็กใสเล็กคุ้มมุ่งเอ่ยสรุปหิ้งยมชลองชลาสังสู่จงไรเลี้ยงตรงใน All this money, we're gonna go help those poor kids in Cambodia. So, Willie, okay, come on. បាទសូមជម្រាបសួរលោកប្រធានអង្គដែលបានអញ្ជើញមកគាំទ្រដល់កម្មវិធីដើម្បីប្រមូលពលរដ្ឋទៅជួយប្រជាជនក្រីក្រយើងនៅប្រទេសខ្មែរបាទ
ហើយចេះតែជួយផ្សាយដំណឹងហើយខ្ញុំសូមអរគុណដល់បងប្អូនដែលមានសទ្ធាជួយសុពតគឺថាជួយគ្រប់គ្រងហើយសូមអរគុណជាពិសេសដល់អូនតារាវុឌ្ឍសេងដែលជាប្រធានដែលបងប្អូនខ្លះដែលមានទួនស្គាល់គឺថាគាត់ជាប្រធានសហគមន៍ខ្មែរនៅរដ្ឋកលរដូបាទហ្នឹងសូមបងប្អូនស្គាល់បាទថាចាប់ពីពេលទៅគឺថាមកពេលចូលឆ្នាំឬក៏ស្អីបងប្អូនអើយឃើញមុខគាត់អរគុណទៀតបាទ Oh, yeah.
you chit mentae min ba ta ma sa ti yeah ha mai ka da khu ni chit mong yeah ai mong lai mentae ne mai ni ya ta ti meul khoi chbas ha អូន សេង នឹង បាន មក ជួយ ថត ជា អ្នក កាមេរ៉ាមែន ណែ វីដេអូថតក្រាហ្វឺ នឹង អពុក បាន ជួយ ថត នឹង អស់ រយៈ ពេល មក លងី ហើយ សូម អរគុណ ខ្លាំង ខ្លាំង បាន ដែល ចំណាយ ពេល វេលា ដ៏ មាន តម្លៃ ហើយ ទាំង ភារកិច្ច ផង ហើយ ទាំង កូន មក ទៀត ហ្នឹង បាន មក ជួយ បាន សម្រាប់ ឲ្យ ចូល ថវិកា ថ្មី ចា ត្រឹម តា ថត ឲ្យ គិត តម្លៃ ហើយ ចូល ទាំង ចូល បន្ទាប បាន ចូល បន្ទាប ទៀត បាន ចាក់ ជូន ទៀត ណា បាន យ៉ា នឹង រិសា មាន ទឹក ចិត្ត មាន បេះ ដូង ដល់ ល្អ ប្រសើរ ដែល ឃើញ អពើដើម្បីតែអង្គការនេះធ្វើហើយបងមានទឹកចិត្តចូលរួមចំណែកមួយដល់ធំទាំងកម្លាំងកាយកម្លាំងចិត្តហើយនិងថវិកាផងចឹងយើងសូមអរគុណចាអរគុណបងប្រុសស្រីបានសុខសប្បាយបាទចាសូមអរគុណ